សុស្ដីបងប្អូនអរគ្នាចាមានរឿងមួយដែលយើងត្រូវចែករំលែកស្ដាប់លេងៗទៅបងប្អូនរឿងនេះគឺនៅប្រទេសកូរ៉េខាងត្បូងទេប៉ុន្តែគេរៀបចំដូចជាមានរឿងខ្សែរឿងនឹងអញ្ចឹងមែនហើយគេរៀបចំជាកម្រងរឿងឲ្យយើងស្ដាប់អញ្ចឹងណាមានប្តីប្រពន្ធមួយគូចាគាត់ស្រឡាញ់គ្នាខ្លាំងបន្ទាប់មកក៏គាត់រៀបការជាមួយគ្នាអស់រយៈពេល9ឆ្នាំប៉ុន្តែនៅថ្ងៃមួយចានៅថ្ងៃមួយក៏គាត់កូនកាន់តែធំនៅពេលដែលកូនកាន់តែធំចឹងគេងរួមគ្នាអត់កើតទេនៅអញ្ចឹងហើយក៏ត្រូវបែកបន្ទប់គ្នាស្វាមីគេងនៅបន្ទប់ផ្សេងហើយគាត់គេងនៅបន្ទប់ផ្សេងចារឿងវាកើតឡើងពីត្រឹមនឹងតែម្ដងនៅពេលដែលគាត់គេងក្រែបែកគ្នាអស់រយៈពេល3ខែគឺគាត់មានអារម្មណ៍ថាប្លែកស្វាមីគាត់ប្លែកហើយនៅផ្ទះរបស់គាត់នឹងចេះតែឮសំឡេងគ្រឹកក្រកសំឡេងគេទាញអីចឹងណាបងហើយគាត់ចេះតែឆ្ងល់ស្ត្រីដែលជាប្រពន្ធណាគាត់ឆ្ងល់ថាអីសំឡេងអីគេគាត់សង្ស័យថាអ្នកនៅលើនៅជាន់លើហ្នឹងមានទាញអីចឹងហើយសំឡេងហ្នឹងវាឮនៅពេលយកពេលបងប្អូនពេលយកវាចិត្តភ្លឺអញ្ចឹងឮឲ្យ2ថ្ងៃឲ្យឮម្ដង3ថ្ងៃឲ្យឮម្ដងអញ្ចឹងធ្វើឲ្យគាត់អាពេលចិត្តភ្លឺហ្នឹងស្ត្រីម្នាក់ហ្នឹងគាត់កំពុងតែគេងលងលក់អញ្ចឹងណាដល់ពេលយើងឮសំឡេងអញ្ចឹងទៅគាត់ធ្វើឲ្យគាត់កើតទៅជាជំងឺផ្លូវអារម្មណ៍ណាគេហៅថាយេមីនណាបងប្អូនលឿនតែងទួចធ្វើឲ្យគាត់គេងអត់បានទេធ្វើឲ្យគាត់កើតជំងឺផ្លូវអារម្មណ៍ខ្លាំងគាត់តែងតែសួរស្វាមីរបស់គាត់ថាសលេងហ្នឹងសលេងលឺតិពីផ្ទះខាងលើតែម្ដងអត់មានយកយល់អ្នកចិត្តខាងអីចឹងណាគាត់មានអារម្មណ៍ថាមួម៉ៅខ្លាំងហើយប្តីហ្នឹងក៏បានបញ្ចេញមតិទៅប្រពន្ធរបស់ខ្លួនឯងវិញថាគាត់គ្មានលឺអីផងលឺតែម្នាក់ឯងហេតុអីក៏បានជាគិតច្រើនម៉េះគាត់មានស្ត្រីដែលជាប្រពន្ធហ្នឹងគាត់មានអារម្មណ៍ថាគាត់ហ្នឹងដូចជាមនុស្សមិនប្រក្រតីណាបន្ទាប់មកទៀតស្ត្រីដែលជាប្រពន្ធហ្នឹងគាត់បានឡើងទៅជាន់លើគាត់នៅជាន់ទី7អ្នកខាងលើជាន់ទី8គាត់ឡើងទៅសួរថាពេលយប់មានធ្វើអីអត់មានលឺសំឡេងនៅខាងក្រោមពេលចិត្តភ្លឺអញ្ចឹងណាគាត់ថាហើយពេលចិត្តភ្លឺហ្នឹងកូនខ្ញុំគេលងលក់ឲ្យគ្មានអ្នកណាគេធ្វើអីទេគាត់ខឹងខ្លាំងបន្ទាប់មកគាត់ទៅសួរបន្ទប់ចិត្តនឹងទៀតផ្ទះជាប់នឹងផ្ទះចិត្តគាត់ចិត្តអីគេថាគ្មានណាលឺអីហើយគាត់ថាលឺតែគាត់ហ្នឹងបន្ទាប់មកទៀតគាត់អត់ចិត្តទេគាត់ stress ខ្លាំងពេកគាត់ទៅរកគេហៅថាអ្នកដែលស៊ើបអង្កេតតាមដានណានៅពេលទៅដល់គាត់បាននិយាយរឿងរ៉ាវហ្នឹងប្រាប់ខាងគេហ្នឹងក៏គេសម្រេចចិត្តថាជួយនៅពេលនោះគាត់អត់ប្រាប់ប្តីគាត់ទេអ្នកដែលគេស៊ើបអង្កេតហ្នឹងគេបានមកផ្ទះគាត់នៅពេលដែលប្តីហ្នឹងទៅធ្វើការនៅកន្លែងឆ្ងាយនៅពេលនេះម៉ាអត់មានលឺសលេងអីសោះអត់មានលឺសលេងអីទេគាត់ទៅដូចថាទៅខាងក្រៅគេមានម៉ាស៊ីនគេចាប់អាសំឡេងហ្នឹងបងប្អូនទៅផ្ទះផ្សេងៗក៏អត់មានលឺសលេងអីដែរអញ្ចឹងក៏គាត់សម្រេចចិត្តថាបញ្ចប់រឿងក្តីហ្នឹងទៅប៉ុន្តែស្ត្រីដែលជាប្រពន្ធហ្នឹងណាគាត់បានជូតផ្ទះជូតអីចឹងរៀបចំផ្ទះទៅគាត់មើលបន្ទប់ស្វាមីគាត់ហ្នឹងរបៀបដូចថាវាខុសពីប្រតិក្តីហើយក្នុងទូក្នុងអីវារៀងរញ៉េរញ៉ៃហើយផ្កាដែលគាត់រៀបចំដាក់ធរនេះមានរបៀបដូចគេកាច់បាក់ចឹងគាត់មានអារម្មណ៍ថាប្លែកអារម្មណ៍គាត់នៅប្លែកចឹងហើយគាត់ហិតអៅហិតអីស្វាមីគាត់ដូចធំក្លិនប្លែកក៏គាត់ទៅរកជំនួយទៀតចឹងនៅពេលដែលរកជំនួយអ្នកដែលខាងស៊ើបអង្កេតទៅប្រាប់ទៅថាម្ដងហ្នឹងគាត់ចង់ឲ្យមកស៊ើបតើប្តីគាត់មានស្រីឬក៏អត់ចឹងណាចាហើយសំឡេងហ្នឹងក៏វានៅតែលឺរហូតបងប្អូន2យប់2ថ្ងៃលឺម្ដងចិត្តភ្លឺអីចឹងទៅគាត់នៅតែគេងមិនលក់ stress ទៅហើយណាមួយអញ្ចឹងទេក៏គេចាប់ផ្ដើមតាមដានស្វាមីចាតាមដានស្វាមីទៅកន្លែងធ្វើការគេតាមរហូតក៏ឃើញចាឃើញព្រឹត្តិការណ៍ហ្នឹងឃើញស្វាមីហ្នឹងមានស្រីចាមានស្រីមែនហើយស្រីហ្នឹងគឺអ្នកធ្វើការជាមួយទៀតប៉ុន្តែនៅពេលដែលគេតាមដានរហូតអញ្ចឹងទៅគាត់តាក់ទងគ្នាហើយក៏គាត់មកផ្ទះរៀងខ្លួនអញ្ចឹងណាឡានជិះផ្សេងគ្នាប៉ុន្តែអ្នកតាមដាននឹងមាន2នាក់អញ្ចឹងម្នាក់តាមទៅស្វាមីរបស់គាត់ម្នាក់ទៀតតាមដានទៅស្រីស្នេហ៍របស់គាត់ប៉ុន្តែនៅពេលដែលគាត់ទៅតាមដានទៅម្នាក់ស្រីស្នេហ៍របស់គាត់ហ្នឹងគឺអាស័យដ្ឋានផ្ទះដូចគ្នានៅកន្លែងតែមួយចានៅពេលដែលនៅកន្លែងតែមួយនៅកន្លែងផ្ទះជាន់ទី7ដូចគ្នាបន្ទប់ជាប់គ្នាទៀតនៅពេលដែលស្ត្រីជាប្រពន្ធដឹងគាត់ខឹងខ្លាំងមែនតើក៏គាត់ចាប់ផ្ដើមប្រុងថាទៅលែងលះប្តីប៉ុន្តែគាត់មានទំនុកចិត្តទេដោយសារតែគាត់នៅតែចិញ្ចឹមកូនគាត់ដឹងថាត្រូវទៅធ្វើយ៉ាងម៉េចដើម្បីរកលុយចិញ្ចឹមកូនណាអញ្ចឹងហើយខាងអ្នកស៊ើបអង្កេតគាត់ថាមុននឹងលែងលះកុំប្រាប់ស្វាមីឲ្យដឹងតាមដានយកដូចថាព័ត៌មានច្បាស់បន្តមកទៀតយើងមានរូបថតមានអីផុសតាំងឲ្យត្រឹមត្រូវចាំដាក់ពាក្យបណ្ដឹងលែងម្ដងតែម្ដងនៅពេលនោះអ្នកស៊ើបអង្កេតនឹងចូលទៅក្នុងផ្ទះរបស់គាត់មើលអាសលេងលឺក្រេតយប់រាល់ថ្ងៃហ្នឹងបងប្អូនគឺសំឡេងដែលលឺជារៀងរាល់ពេលហ្នឹងគឺជាសំឡេងដែលស្វាមីទាញទូបើកដើម្បីឲ្យស្រីស្នេហ៍ហ្នឹងចូលតាមប្រហោងផ្ទះហ្នឹងចូលមកផ្ទះគាត់អាផាតមិនផ្ទះគាត់ហ្នឹងដោយសារតែផ្ទះកូរ៉េកាលពីមុនគេមានបងប្អូនគេមានចោះមានអាកន្លែងផ្ទះមួយភ្ជាប់គ្នានៅពេលដែលភ្លើងឆេះទៅយើងលូនចូលទៅផ្ទះផ្សេងកន្លែងហ្នឹងគេធ្វើអត់រឹងមាំទេគេទម្លុះត្រង់ហ្នឹងហើយទៅដាក់អីបាំង
chẳng hay về đại bộ quạt trong rùm phết quạt luôn màu chụp kia chẳng tới rùm phết tờ hồi quạt giờ tu mũi băng lại nó lựa đuôi tu nó bị thằng ngốn á say cầm lăng lựa đuôi chứ bộ nó miên ca sang say ấy tê chẳng hay lưu gì riêng rom roa vô bọc thôi bộ nó stress chẳng đọc về đăng say riêng chẳng tới nó về thằng ngày mùi nó thằng ngày ti bẩn chóp nó bộ đăng say riêng ở hết á chẳng quạt chạm oi pin nè bao đi thả hồn tu nó chụp một kia thao ao thao kia chẳng tới quạt nâng trâu tờ nó về đại trâu tờ đó quạt khơi chẳng quạt bắt viên nơi cái này hiện hà nó chua bài bộ quạt nơi nó quạt thọt rồi về thọt rồi ban phò ta chẳng quạt đạp đi bàn đằng tới chẳng té nó cứ bàn mà lừa quạt chẳng á về đại quạt ở trên này chấm cồn hồi bắt mà tiếp té nó cứ té đại quạt ở điệp cao pi tờ bốn cứ quạt tinh té nó nơi cho mũi kia chẳng á nó bên chẳng cái viên nơi bị bắt phơi chật á có thằng quạt nơi té nó tiết cứ quạt ở luôn nơi ấp cao thì chẳng có quạt lụp té nó cháo nom câu nó chanh tới tàn đỏ trẻ chả hôn môi màu chuột kia ban này mà nó dường sấy con miền này chả xong mà con đang chậm điệp liền